វេលាដើរកាន់ទៅលឿនឆ្នាំថ្មីក៏ជិតឈានចូលមកដល់រងចាំទស្សនានៅអ្វីដែលបានកាត់ឡើងដោយទៅនឹង Master នៅលីកមានប្រសាហើយកុំភ្លេចរងចាំទស្សនានៅអ្វីដែលកាត់ឡើងនៅក្នុងឆ្នាំ2020នេះបញ្ហានឹងប៉ះពាល់ជាមួយនឹងសុខភាពធ្ងន់ពាក់ព័ន្ធនឹងការផ្ដាសាយរោគដែលកើតឡើងដោយសារការញ៉ាំរបស់ខៅចំណែកពាក់ព័ន្ធនឹងរឿងគ្រោះថ្នាក់ចរាចរណ៍ក៏មានដែរណាចាំមើលថាតើអ្វីខ្លះដែលកើតឡើងលើអ្នកនិងអ្នកត្រៀមខ្លួនការពារសម្រាប់ឆ្នាំក្រោយដោយរបៀបណាកុំភ្លេចរងចាំទស្សនានៅថ្ងៃសៅរ៍ទី21ខែធ្នូវេលាម៉ោង 7:00-7:30 នាទីយប់ហុងស៊ុយមិនមែនគឺជារឿងងប់ងល់ហុងស៊ុយគឺជារឿងដែលយើងអាចពិសោធន៍បានព្រោះនេះគឺជាកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រអ្នកគ្រប់នឹងជម្រាបសួរប្រិមត្តរទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់សប្តាហ៍ថ្មីនៃកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្របើវិលត្រឡប់ជួបគ្នាម្ដងទៀតហើយហើយបើសិនជាយើងនិយាយពីដាច់ឆ្នាំ2019ចូលឆ្នាំ2020ហ្នឹងគឺសល់តែមួយថ្ងៃទៀតដាច់ជាមីបាទចាប៉ុតប្រកាសណាស់ត្រឡប់តែម្សិលមួយថ្ងៃវិញគឺថាខ្ជាក់សបាយរីករាយខ្លាំងមែនតើហើយនិយាយទៅគឺជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រតែម្ដងលោកជីចាបងប្អូនដែលបានចូលរួមហ្នឹងក៏ប្រកាសជាបានជ្រាបហើយចាប៉ុន្តែបងប្អូនដែលមិនទាន់បានចូលរួមហ្នឹងកុំភ័យពីព្រោះថានៅក្នុងសប្ដាហ៍ក្រោយណាចាក្រោយមួយទៀតថ្ងៃទី28ហ្នឹងគឺពួកយើងនឹងធ្វើការសរុបព្រឹត្តិការណ៍ឲ្យស្នាផងដែរចាហើយនៅក្នុងថ្ងៃនេះប្រធានបទរបស់យើងគឺជាអ្វីទៅលោកជីប្រធានបទរបស់យើងសម្រាប់សប្តាហ៍នេះគឺយើងនិយាយអំពីហេតុការណ៍ដែលកើតឡើងកាលពីឆ្នាំ2019កន្លងទៅយើងបូកសរុបទាំងអស់7ឆ្នាំហើយយើងបូកសរុបមើលថាតើនៅក្នុងដើមឆ្នាំ2019និយាយទៅគឺថ្ងៃទី21ខែរាពី2018ចា៎អ្នកគ្រូបានធ្វើសិក្ខាសាលាមួយឡើងហើយអញ្ជើញនៅ Grand Master Vincent កក់ចាអញ្ជើញចូលហើយ Grand Master របស់យើងក៏បានធ្វើការរៀបរាប់ថាអ្វីនឹងកើតឡើងនៅក្នុងឆ្នាំ2019ហើយនឹងកើតឡើងមែនតោះឥឡូវយើងបូកសរុបព្រឹត្តិការណ៍ទាំងអស់គ្នានៅក្នុងឆ្នាំ2019ហើយយើងមិនអាចខ្វះបានទេជាមួយនឹងអ្នកជំនាញហុងស៊ុយរបស់យើងគឺអ្នកគ្រូណាលីចាជួយសួរអ្នកគ្រូបាទជួបគ្នាសប្តាហ៍នេះចាយ៉ាងណាហើយអ្នកគ្រូចាយ៉ាងមិនមកហើយយើងចឹងឡើយចាសុខសប្បាយរវល់ច្រើនអ្នកគ្រូរវល់ច្រើនពួកនេះដែលសារតែធម្មតាលោកគ្រូមកតែជូនដើរលេងដើរលេងចាហើយជាពិសេសនោះ Grand Master Nancy អត់ប្រឡែងអ្នកគ្រូខ្ញុំសោះជាប់នៅណាចាជាប់តែម្ដងចាសប្តាហ៍នេះយើងចង់និយាយពីអីបូកសរុបទាំងអស់មែនចាពីចាំមួយឆ្នាំកន្លងទៅចាធ្វើហុងស៊ុយបែបវិទ្យាសាស្ត្រកន្លងមកហ្នឹងយើងតែងតែប្រាប់ថាអូឆ្នាំនេះនឹងកើតរឿងនេះហ្នឹងណាអូអានេះឆុងហាយ business បែបនេះសេដ្ឋកិច្ចមិនមានហាក់ប្រតិភូតបាតុភូតធម្មជាតិអ្វីខ្លះឥឡូវនឹងកើតឡើងមែនអញ្ចឹងថ្ងៃនេះចង់ឲ្យបូកសរុបឡើងនេះគ្រូកាលពីដើមឆ្នាំ2019ណាចាចាកាប៉ិតកម្មវិធីរបស់យើងភាគច្រើនគឺយើងថតមុនមួយខែចាមុនមួយខែហើយបានមកចាក់នៅខែបន្ទាប់ចាហើយក៏យើងបាននិយាយហើយថានឹងមានរឿងអីកើតឡើងនៅក្នុងឆ្នាំ2019ហ្នឹងចាហាទស្សនវិជ្ជាធំធំដែលនិយាយមកមិនមែនតែក្នុងឆ្នាំ2019ទេដែលកើតឡើងតាំងពីឆ្នាំ2017 2018 2019 3ឆ្នាំជាប់គ្នាបើសិនជាយើងក៏លេខទៅមើលអតីតកាលអ្វីដែលការទស្សទាយទុកហើយនឹងកើតឡើងតើវាកើតឡើងពិតប្រាកដឬអត់ចា៎ចឹងនៅក្នុងឆ្នាំ2019នេះថ្មីថ្មីយើងឃើញថាការពីដើមឆ្នាំយើងបាននិយាយហើយពាក់ព័ន្ធនឹងរឿងរ៉ាវដែលកើតឡើងតាក់ទងនឹងបាតុភូតធម្មជាតិតាក់ទងនឹងការបាក់ដីស្រុតដីចាបាក់ដីស្រុតដីរលំអាកាស
ហើយនឹងបោះវែងវែងបុកគ្នាណាគូឡានវែងវែងចាឡានវែងវែងបាទនេះថាពួកឡានកុងតឺន័រហ្នឹងបុកគ្នាគ្រោះថ្នាក់ចរាចរណ៍តាក់ទងនឹងឡានវែងវែងគ្រោះថ្នាក់ចរាចរណ៍តាក់ទងនឹងរថភ្លើងចាហើយនឹងមុខចំនួនពាក់ព័ន្ធនឹងខាងមុខពុកចំនួនធាតភ្លើងដែលមានបញ្ហាមុខចំនួនធាតភ្លើងដែលមានបញ្ហាគឺពាក់ព័ន្ធនឹង Microsoft តាក់ទងនឹង Media តាក់ទងនឹងតារាចាភាគហ៊ុនហើយនឹងខាងប្រភេទធាតភ្លើងដូចខាង iPhone ក៏ជាធាតភ្លើងដែរចា iPhone ប្រភេទជាពួក media ហ្នឹងទូរស័ព្ទដៃអាហ្នឹងក៏ប្រភេទធាតភ្លើងដែរចាអញ្ចឹងយើងធាតហ្នឹងជាក់ស្ដែងគឺមុខចំនួនធាតភ្លើងគឺមានហានិភ័យមានបញ្ហាច្រើននៅក្នុងឆ្នាំ2019ហ្នឹងចាអញ្ចឹងរយៈពេល3ឆ្នាំដែលយើងព្យាករទុកមាននឹងកាត់ឡើងមែនអញ្ចឹងហើយយើងអាចពិសោធន៍បានថាវាជាហុងស៊ុយបានន័យថាបាជឺវាជាបាជឺគឺយើងអាចមើលដឹងថាអ្វីដែលបំរុងនឹងកើតវាពិតប្រាកដអាហ្នឹងវាជាក់ស្ដែងគឺអាចនិយាយបានថាយើងអាចដឹងពីរលកនៃព្រំលិខិតចា៎ថាព្រំលិខិតកំណត់ថានៅក្នុងឆ្នាំនេះធម្មជាតិនឹងកើតរឿងអីមានរឿងអីកើតឡើងណាមានពាក់ព័ន្ធនឹងគ្រោះធម្មជាតិស្អីគេខ្លះចា៎ចា៎នៅក្នុងឆ្នាំ2020ក៏ដូចគ្នាដែរចាតែក្នុងមួយឆ្នាំពីមួយឆ្នាំទៅមួយឆ្នាំគឺរឿងរ៉ាវដែលកើតឡើងគឺផ្លាច់ផ្លាយពីគ្នាចានៅក្នុងឆ្នាំ2020គឺផ្សេងពីឆ្នាំមុនទៅបាទចាហ្នឹងចំណុចហ្នឹងចានិយាយទៅ2019អ្នកគ្រូបានព្យាករទុកថាមានការរលំអាគីយើងឃើញច្បាស់ប្រទេសកម្ពុជារបស់យើងមិនសូវមានការរលំអាគីណោះចាបាទមិនងាយចឹងយើងឃើញព័ត៌មានមួយធំធេងមែនតើដែលរង្គើប្រទេសតែម្ដងជាមួយនឹងការរលំអាគីនៅកំពង់សោមបាទតែមិនមែនបានតែដាក់ទំនាយគេទៅណាមិនមែនទេគឺការព្យាករណ៍ការព្យាករណ៍មួយទៀតដែលធ្វើឲ្យនាងខ្ញុំភ្ញាក់ផ្អើលមែនតើគឺអ្នកគ្រូនិយាយថាភិហ៊ុនសុកចាលុយអេឡិចត្រូនិកចាចា Bitcoin អីហ្នឹងអ្នកដែលលេង stock គាត់ប្រកាសជិះដឹងធ្លាក់ខ្លាំងមែនតើចាធ្លាក់សង្កថាអត់ដែលធ្លាក់ចឹងមកក្នុងប្រវត្តិសាស្ត្រណាអ្នកគ្រូចាឥឡូវមិនយកក្រោយនេះរៀងហើបហើបវិញហើយចារឿងដែលខ្ញុំចាប់អារម្មណ៍មួយទៀតដែរដែលអ្នកគ្រូគាត់មានប្រសាសន៍ទៅខ្ញុំចាប់អារម្មណ៍គឺរឿងពាក់ព័ន្ធនឹង social media ពាក់ព័ន្ធនឹងការផលិតកុនការថតជាសាច់រឿងផ្សេងហើយពាក់ព័ន្ធនឹងគឺធាតភ្លើងធាតភ្លើងគឺសិល្បៈបាទសិល្បៈក៏មានរឿងច្រើនសិល្បៈស្លាប់ច្រើនមានចំនួននៅក្នុងសិល្បៈនេះឃើញឆ្នាំហ្នឹងអ្នកសិល្បៈមានគ្រោះថ្នាក់ដល់ជីវិតច្រើនបាទចាត្រូវហ្នឹងគឺប្រភេទធាតភ្លើងចាចាអឺត្រឡប់ទៅរឿងដែលចាប់អារម្មណ៍មួយទៀតនឹងការពីសិក្ខាសាលាដើមឆ្នាំ2000ចុងឆ្នាំ2018ចាដូចនិយាយតារាដល់ថារឿងដែលខ្ញុំភ្ញាក់ផ្អើលហើយមិនដាដឹងសោះពីមុនមកហ្នឹងគឺប្រទេសភ្លើងរត់ភ្លើងគឺបុកគ្នាហើយពេលដែលកាត់ឡើងទៅមិនមែនកាត់ឡើងតែម្ដងទេវាកាត់ឡើងច្រើនដងទៀតដែលមានអារម្មណ៍ថាវាមិនបានវាកាត់ឡើងមកច្រើនម៉េះហើយរឿងដែលមិនគួរកើតបើសិនរថយន្តបុកគ្នាអីអាហ្នឹងវារឿងដែលយើងធ្លាប់ឃើញធ្លាប់ដឹងធ្លាប់ឮវាអត់មានអីត្រូវភ្ញាក់ផ្អើលទេប៉ុន្តែរថភ្លើងវាពេលដែលវាចេញដំណើរទៅវាមានផ្លូវវាតែមួយត្រូវទៅហ្នឹងហើយវាមិនត្រូវមានគ្រោះថ្នាក់វាពិបាកមែនតើអាហ្នឹងវារឿងដែលដែលជាការព្យាករណ៍ដែលមិនជឿមិនបានចង់និយាយអញ្ចឹងបាទរថភ្លើងនៅតែរថភ្លើងសោះមានអ្នកខ្លះស្វឹងដេកលើផ្លូវអទេសភ្លើងស្លាប់ទៀតក៏មានដែរនិយាយទៅគឺតាក់ទងជាមួយរបស់វែងវែងដែរអ្នកគូនិយាយមែនចា៎បាទចា៎ចំណែកឆ្នាំថ្មីផ្លាច់ជាងនឹងទៀតបាទខ្លាំងជាងអីក៏រៀងសំជាងសុខភាពជាងឆ្នាំថ្មីនេះគឺនិយាយទៅគួរថែរក្សារឿងសុខភាពមែនទែនចា៎ចំណែកផ្នែកណាយើងនឹងលំអិតនៅវគ្គក្រោយនេះគឺថាយើងមានរឿងមានជំងឺពាក់ព័ន្ធនឹងអីហានិភ័យពាក់ព័ន្ធនឹងការញ៉ាំស្អីចូលទៅដែលធ្វើឲ្យយើងកាត់ជំងឺហ្នឹង
អូខេចាអរគុណច្រើនមែនតើប្រិមត្តទូរទស្សនិកជនចានៅក្នុងវគ្គនេះអ្នកគ្រូបានជម្រាបជូនតកតងជាមួយនឹងផលសរុបនៅក្នុងព្រឹត្តិការណ៍កាត់ឡើងនៅក្នុងឆ្នាំ2019ហើយនៅក្នុងវគ្គក្រោយចាអ្នកគ្រូនឹងមានប្រសាសន៍តកតងជាមួយនឹងតាំង2020លោកអ្នកគូប្រយ័ត្នអ្វីលោកអ្នកគូបរិភោគអ្វីដើម្បីជៀសឆ្ងាយពីជំងឺខណៈនេះពួកយើងទាំងអស់គ្នាក៏សូមអនុញ្ញាតសម្រាប់បន្តិចសិន